nhóm chưa thả bóng bóng phía trang ba chị thuộc score rô cả chuyện mùi ni rút mọc hời miễn nạc lại ni dây thả vì đôi tình năng alien zombie rước có đôi nông sách lương đàm chơ si mà nút chị đàm tạo vía chỉ rút cả chuyện rước chìa với ai bà cọt hẹn với vì anh bình chìa mua rô bao vía bất đàm bay chắp sát si chi chùm này bán. សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ page និង channel Art កំបាំងឬ The Mystery ជាទូទៅមានតែមនុស្សឬសត្វប៉ុណ្ណោះដែលចិញ្ចឹមជីវិតដោយការចាប់យកជីវិតដទៃជាអាហារព្រោះពួកគេមានខួរក្បាលនិងប្រព័ន្ធប្រសាទហើយសម្រាប់ពពួករុក្ខជាតិវិញជាទូទៅគឺវាចិញ្ចឹមជីវិតដោយការបឺតជញ្ជក់យកសារធាតុផ្សេងៗដែលមាននៅក្នុងដីលើដីឬក៏ក្នុងទឹកមិនកូពីរុក្ខជាតិផ្សេងនោះទេ Venus flytrap គឺជារុក្ខជាតិនោះមានន័យថាវាគ្មានខួរក្បាលឬប្រព័ន្ធរសាត់នោះទេបើដូចនោះតើវាអាចបញ្ជាមាត់ឬក៏គម្របដើម្បីបិទបើកចាប់ចំណីបានយ៉ាងដូចម្តេចអត់កំបាំងនោះគឺវាមានអង្គចងចាំរយៈពេលខ្លីអង្គចងចាំនេះមិនអាចប្រើប្រាស់សម្រាប់ការគិតឬផ្ទុកទិន្នន័យអ្វីបានច្រើននោះទេគឺវាអាចត្រឹមតែរាប់ពី1ដល់5ដើម្បីធ្វើការបិទគម្របនៅពេលដែលមានសត្វល្អិតចូលមកទុំពីលើលើពីនេះទៅទៀត Venus flytrap មានញៀនពិសេសមួយដែលលើពីរុក្ខជាតិដទៃនោះគឺវាអាចបែងចែកបានរវាងសត្វមានជីវិតនិងដំណក់ទឹកដែលស្រក់មកលើវាដូចនេះហើយគម្របរបស់វាមិនមែនចេះតែបិទបើកគ្រប់ពេលមានអ្វីធ្លាក់មកប៉ះនោះទេគូបញ្ជាក់ផងដែរថាVenus flytrap ចាប់យកចំណីនិងរំលាយសត្វល្អិតម្ដងបន្តិចម្ដងបន្តិចរួចស្រូបយកសារធាតុចិញ្ចឹមប្រតិបត្តិការនេះធ្វើទៅបានតាមរយៈស្លឹកពិសេសមួយរបស់វាដែលមានឈ្មោះថា Insectivorous ស្លឹកនេះមានបំពាក់ដោយរោមញៀនចំនួន6នៅលើផ្ទៃខាងក្នុងនៃស្លឹកនីមួយនីមួយដោយរោមនោះហើយជាញៀនដែលអាចជួយឲ្យវាមានអារម្មណ៍ដឹងថាមានសត្វចូលមកនឹងធ្វើការបិទអន្ទាក់ឬគម្របរបស់វាបានចំណុចគួរកត់សម្គាល់តាក់ទងជាមួយនឹងរោមញៀនទាំង6នោះគឺប្រសិនជាសត្វល្អិតចូលមកហើយប៉ះតែរោមណាមួយប៉ុណ្ណោះវានឹងអាចមានជីវិតហោះចេញទៅវិញបានព្រោះប្រតិបត្តិការនៃការបិទអន្ទាក់គឺដំណើរការតែក្នុងករណីប៉ះរោមលើពី2ប៉ុណ្ណោះហើយអន្ទាក់របស់វានឹងដំណើរការបិទភ្លាមក្រោយពេលអង្គចងចាំរបស់វារាប់ពី1ដល់5ដែលស្មើប្រមាណ30វិនាទីរយៈពេលរបស់មនុស្សរហូតមកដល់ពេលនេះក៏មានផងដែរក្រុមអ្នកវិទ្យាសាស្ត្រធ្វើការស្រាវជ្រាវដើម្បីឲ្យដឹងប្រកបថារុក្ខជាតិដែលគ្មានគូក្បាលឬប្រព័ន្ធប្រសាទនេះអាចចងចាំបានយ៉ាងដូចម្តេចក្នុងឆ្នាំ1988អ្នកវិទ្យាសាស្ត្រអាឡម៉ង់បានធ្វើការប៉ាន់ស្មានថាការផ្លាស់ប្ដូរនៃអ៊ីយ៉ុងកាស៊ូមអាចពាក់ព័ន្ធនឹងការចងចាំរបស់ Venusទោះជាយ៉ាងនោះក៏ដោយអ្នកវិទ្យាសាស្ត្រមិនទាន់មានមធ្យោបាយបច្ចេកទេសណាដើម្បីវាស់កម្រិតកាល់ស្យូមរបស់រុក្ខជាតិនេះបានជាក់លាក់នៅឡើយទេរបៀបដែលក្រុមអ្នកពិសោធន៍ធ្វើការស្រាវជ្រាវនោះគឺពួកគាត់បានភ្ញោចរោមញៀននៃស្លឹក Insectivorous ដោយប្រើម្ជុលហើយវាស់ទងការប្រែប្រួលនៃកម្រិតកាល់ស្យូមនៅក្នុងស្លឹកនោះយ៉ាងលម្អិតគេសង្កេតឃើញថាការរំញោចទី1លើស្លឹកតែ1ធ្វើឲ្យមានការកើនឡើងនៃកម្រិតកាល់ស្យូមនៅក្នុងកោសិកាស្លឹកការរំញោចទី2ដោយបន្តប៉ះលើរោមញៀនលើសពី2បានធ្វើឲ្យកម្រិតអ៊ីយ៉ង់កាល់ស្យូមបន្តកើនឡើងបន្ថែមលទ្ធផលនៃការពិសោធន៍បានបង្ហាញឲ្យឃើញថាអន្ទាក់ឬក៏គម្របរបស់វាដែលរៀងដូចជាមាត់នោះបិទលូត្រាណាតែកម្រិតកាល់ស្យូមក្នុងកោសិកាស្លឹកលើសពីកម្រិតដែលបានកំណត់នៅក្នុងអង្គចងចាំរបស់វាអរគុណសម្រាប់ការទេសនាសូមជួយ share វីដេអូមួយនេះឲ្យបងប្អូនផ្សេងទៀតបានដឹងពីអាថ៌កំបាំងនេះផងមើលច្រើនចេះច្រើនដឹងអាថ៌កំបាំងច្រើនលែងមានអ្នកកុហកយើងបានទៀតហើយ